ថ្ងៃនេះចេញវីដេអូមួយចេញទៅផ្ដាំទៅអាអ្នកខ្លះហាននៅជប៉ុននៅកូរ៉េប្រាប់ហើយនេះទេអញធ្លាប់នៅកូរ៉េអញនោះនៅកូរ៉េ4ឆ្នាំជាងអញច្បាស់ណាស់អញក៏ធ្លាប់ចាំបោកអាក្បត់ជា3ចំនួនដែរប៉ុន្តែអញមិនដល់ដូចពួកហៃពេកទេអញមានអារម្មណ៍ថាមានការលំបាកឃើញប្រជាជនឃើញវីដេអូកន្លងទៅអញធ្លាប់ឃើញអញ្ចឹងដោយការបំផោងព័ត៌មានតបថ្ងៃនេះអញច្បាស់ហើយអញមានពិរេសរីដែលអញចាញ់បោកអាក្បត់ជា3ចំនួនអញ្ចឹងហើយបានអញបដិញ្ញាគឺត្រូវចូលរួមការពារសន្តិភាពអញផ្ដាំប្រាប់ពួកអាអ្នកខ្លះហ្នឹងបើសិនជាឯងក្រាន់បើថ្ងៃមិនបាច់បំបាស់បំបោកគេទេហើយមកបាតកម្មខ្លួនឯងមកហើយដឹកនាំបាតកម្មខ្លួនឯងទៅអញចាំទទួលឯងនៅរៀនអាហើយណាអញនិយាយមែនអញអត់និយាយលេងទេអញនិយាយមែនហើយកុំភ្លើហើយអានស្អីបាតកម្មបាតកម្មស្អីគេហើយស្អីគេហើយចង់ផ្ដួលរំលំថាបើអាភ្លើម៉ែឪឪពុកម្ដាយអាយុជីវិតដោយសារសម្ដេចតេជោដែលលោកសង្គ្រោះកើតក្មាលឡើងមកនេះជួយឯងគុំល្មើគុណមិនពួកឯងគុំល្មើគុណមិនថៃរិះគុណទៅរិះគុណហើយប៉ុន្តែអានេះឯងមានចេតនាគៀងកបាតកម្មចង់ផ្ដួលរំលំរដ្ឋាភិបាលហើយគិតអីគួរក្បាលឯងគិតអីជួយពូនបងម៉ែឪឯងហ្នឹងហើយឯងគិតថាឯងចង់គិតមិនហើយគុំច្រឡំហ្នឹងប្រាប់អាហើយកណាឯងគុំច្រឡំឯងសោះមិនអាចឲ្យឯងម្នាក់មិនអាចឲ្យគ្រូសាស្ត្រឯងប្រមាណអ្នកហ្នឹងបងផ្លាញ់ប្រជាជនជាង17លានអ្នកទេបងផ្លាញ់ប្រទេសជាតិដែលកសាងមក30 50ឆ្នាំនោះទេហើយគុំប្រហឿនហើយគុំភ្លើបើសិនជាឯងខ្លាហានរំដៅឲ្យតាំងខ្លួនរះខ្លាហានឯងមកពួកអានៅកូរ៉េពួកអានៅជប៉ុនឯងមកចាំទទួលឲ្យទៅរៀនឯងបើកឡានចាំទទួលឲ្យមកបាតកម្មមកមិនឲ្យធ្វើឲ្យមើលមិនឯងបានទៅជប៉ុនពួកឯងបានទៅកូរ៉េបើគ្មានរដ្ឋាភិបាលឯកភាពឲ្យឯងទៅហើយមានឱកាសបានទៅទេហើយមានឱកាសបានប្រាក់ខែច្រើនទេហើយត្រូវហើយមិនត្រឹមតែមិនបានជួយអីដល់រដ្ឋាភិបាលហើយខែមទាំងចង់បកកបញ្ហាចង់ផ្ដួលរំលំរដ្ឋាភិបាលទៀតចុះឯងគូពឹកពលឯងគូអត់គុណធម៌មែនអញទៅទូស្គាល់អញក៏ធ្លាប់ចាញ់បោកអាក្បត់ជា3ចំនួនដែរទើបអញមានវិបរិយសេរីក្នុងចិត្តដែលអញតាំងចិត្តថាដាច់ខាតក្នុងជីវិតរបស់អញគឺអញត្រូវតែចូលរួមការពារសន្តិភាពជាពិសេសការពារគ្រួសារសម្ដេចព្រោះលោកមានគុណធម៌អ្វីដែលបានដឹងនិងបានយល់ទើបដឹងថាលោកលំបាកណាស់ដើម្បីប្រជាជនដើម្បីប្រទេសជាតិមិនមែនដើម្បីខ្លួនលោកទេជួបបើពួកអស់លោកបានទៅធ្វើការដោយការបញ្ជូនរបស់រដ្ឋាភិបាលទៅដែលជាគុណបំណាច់របស់សម្ដេចសំបីតែឲ្យកើតមកអាហើយបានណាឲ្យស្បាត់ឲ្យងាប់បើឯងគាត់បានហើយរឿងសាលារបស់សម្ដេចទៅជួជីវិតមរាយពុកឯងរស់ដោយសារមានជីវិតដោយសារសម្ដេចតេជោតែឯងចង់ផ្ដួលរំលំសម្ដេចហើយគិតអីហើយគិតថាគេឯងធ្វើបានមែនអាចឈួតទេមិនចង់ជាក៏មិនចង់វែងឆ្ងាយទេប៉ុន្តែវាភ្លឺទេវាអត់គុណធម៌ពេកបងហើយកុំសង្ឃឹមណាប្រាប់ហើយអាហើយកណ្ដាហើយណាប្រមាណក្បាលនៅកូរ៉េទេហើយកុំសង្ឃឹមឲ្យសោះហើយប្រៃឆៃច្រឡំហើយជំនាន់នេះឆៃច្រឡំហើយបើអត់មានលេខសោកឲ្យបានទេហើយចង់ដឹងឲ្យសាកមើលឲ្យសាកមើលតើហើយបាតកម្មស្អែកឲ្យមើលមើលឲ្យសាកធ្វើមើលចាញ់បាច់ឲ្យកម្លាំងបាក់ហើយបាតកម្មអញក៏ចេះបាតកម្មអញប្រឆាំងហើយវិញហើយឲ្យសាកមើលតើស្អុយពីលីបភ្លឺប្រងរស់ស៊ីទៅប្រងសន្សំលុយទៅបង្កើតមុខរបរទៅ
ហើយប្រុងតបំផ្លាញជាតិមិនមែនទេអ្នកប្រុងផ្ដួលរំលំរដ្ឋាភិបាលរដ្ឋាភិបាលហើយតែទៅដើមទ្រព្យសម្បត្តិគេមែនណាអាហើយបងណាអាឡប់ហើយអ៊ំច្រឡំអង្ពើមិនមែនជារឿងលេងសើចទេហើយក៏ហើយកុំសង្ឃឹមដែរកម្ពុជាមានបោះផ្លាស់ដែរទេវើយហើយឆ្លងអញសិនហើយឆ្លងខ្មោចអញសិនមុនហើយគិតតែធ្វើអីបានហើយច្រឡំហើយកម្ពុជាមិនមែនមានដូចអញម្នាក់មានដូចអញរាប់លានអ្នកដែលស្ម័គ្រស្ម័គ្រតែគេមិននិយាយការពារគ្រួសារសម្ដេចការពាររដ្ឋាភិបាលស្របច្បាប់ហើយកុំចេះតែចងែងចងាងប្រាប់ឲ្យច្បាស់វើយ